ក្រុមបាល់ទាត់ជម្រើសជាតិថៃមិនទទួលបានជ័យជំនះទាល់តែសោះក្នុងចំណោមការប្រកួតនៅសល់លើទឹកដីអារ៉ាប់អេមីរ៉ាតការប្រកួតជម្រុះ FIFA World Cup 2022ដំណាក់កាលទី2ប្រចាំទ្វីបអាស៊ីយើងបានព្យាយាមអស់ពីសមត្ថភាពហើយតែមិនអាចទទួលបានជ័យជំនះមិនក៏ដោយខ្ញុំនៅតែពេញចិត្តចំពោះការប្រឹងប្រែងរបស់កីឡាករមុនការប្រកួតយើងមិនមានខ្សែការពារកណ្ដាលម៉ានូអែលប៊ែរគាត់មានរបួសវាធ្វើឲ្យប៉ះពាល់ច្រើនដល់ក្រុមប្រកួតធ្វ
ក្រុមបាល់ទាត់ជម្រើសជាតិថៃបានបញ្ចប់យុទ្ធនាការជម្រុះ FIFA World Cup 2022 ក្នុងចំណាត់ថ្នាក់លេខ 4 ប្រចាំពូលជី ដោយមាន 9 ពិន្ទុពីការប្រកួត 8 លើកបាទសរុបប្រកួតទាំងអស់ពួកគេឈ្នះ 2 និងស្មើ 3 ហើយការប្រកួត 3 លើកនៅអារ៉ាប់រួមពួកគេស្មើឥណ្ឌូនេស៊ីចាញ់អារ៉ាប់រួមនិងចាញ់ម៉ាឡេស៊ី នេះជាលទ្ធផលមិនល្អសម្រាប់ថៃដែលបានដាក់គោលដៅទៅដល់វគ្គជម្រុះជុំទី 3 ក្រុមដែលមានរហស្សនាមថាដំរីសឹកបានចាញ់ការប្រកួតដែលពួកគេមិនមានកម្លាំងសំខាន់ 3 រូបគឺចន្ទធិបសុងក្រសិនធេរសិនដេងដាដោយសារតែបញ្ហារបួសចំណែកខ្សែការពារឆ្វេងធីរថនប៊ុនម៉ាថាំតែកំពុងប្រកបអាជីពនៅក្របខណ្ឌកម្ពុជប៉ុនយូកូហាម៉ាអេហ្វម៉ារីណូសនោះគឺអាចបានចូលរួមជួយក្រុមបាល់ទាត់ជម្រើសជាតិថៃទេដោយសារតែគេខ្លាចមានបញ្ហាប៉ះពាល់ដល់ក្អីរបស់គេនៅយូកូហាម៉ាអេហ្វម៉ារីណូសបាទអញ្ចឹងនេះជារឿងឲ្យស្ដាយមួយដែរបាទសម្រាប់ក្រុមបាល់ទាត់ជម្រើសជាតិថៃដែលការជម្រុះឆ្នា
ក្រុមជម្រើសជាតិវៀតណាមដែរដែលបានឡើងទៅដល់ការប្រកួតជម្រើសជុំទី 3 ជាបន្តដែលជាលើកទី 1 ក្នុងប្រវត្តិសាស្ត្ររបស់ពួកគេ